ចាជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាផងដែរថ្ងៃនេះខ្ញុំកំសៀនគឺជាតំណាងចែកចាយរបស់ក្រុមហ៊ុន RSC World កម្ពុជាចោះជួបអ៊ំស្រីដែលនៅទៅមុខផ្សារបង្កកតែម្ដងអញ្ចឹងចង់ដឹងថាគាត់អ៊ំស្រីលាបជាមួយគ្រីមផមិកស្រីហើយទទួលបានលទ្ធផលយ៉ាងម៉េចនោះជួបអ៊ំស្រីទាំងអស់គ្នាផងដែរចាជំរាបសួរអ៊ំស្រីចាចាជំរាបសួរចាអ៊ំស្រីមានឈ្មោះអីដែរអ៊ំស្រីខ្ញុំឈ្មោះប៉ែនគុំយិនប៉ែនគុំយិនចានៅខេត្តកំពង់ចាមនៅផ្សារបង្កកចាចានៅទល់មុខផ្សារបង្កកតែម្ដងណាអ៊ំស្រីចាពីមុនមកគឺអ៊ំស្រីបានប្រើផលិតផលគ្រីមផមិកស្រីមែនអត់អ៊ំស្រីពីមុនមកខ្ញុំតបទិញមកខ្លងថាខ្ញុំមើលតាម Facebook ណាខ្ញុំឃើញទៅក៏ខ្ញុំក៏ទិញចាទិញមកខ្លងមកប្រើហើយវាធ្វើទុកខ្ញុំខ្លាំងពេកចាទុកខ្លាំងពេកខ្ញុំទៅដេកពេទ្យដល់ដេកពេទ្យខ្ញុំជប់ប្រើនៅសក្កលាខ្លងអញ្ចឹងណាចាខ្ញុំជប់ប្រើទៅដល់ផ្ទះប្រហែលជា2ខែទៀតខ្ញុំអស់ចិត្តខ្ញុំដើររួយខ្ញុំឈឺជើងខ្ញុំឈឺក្រពះខ្ញុំឈឺពោះវៀនគ្រោះក្នុងប្រមាទហើយនឹងកលៀនខ្ញុំវាខ្សោយចាហើយបាទខ្លាញ់រុំផ្លើមណាខ្លាញ់រុំផ្លើមដែរចាជំងឺច្រើនណាខ្ញុំដល់ពេលអញ្ចឹងទៅក៏ខ្ញុំរៀបអានឹងទៅវារៀងទៅទុកមិនដបងខ្ញុំអត់ដឹងទៅវាធ្វើຕົកចាចាខ្ញុំទៅដេកពេទ្យដេកអីហ្នឹងទៅខ្ញុំក៏បោះចោលទៅបោះចោលទៅខ្ញុំក៏យកមកប្រើវិញទៀត2ខែខ្ញុំអស់ចិត្តព្រោះខ្ញុំដើររួយចាដើររួយទេដើររួយហ្នឹងមកអ៊ំបញ្ហាជំងឺអីគេដែរអ៊ំអត់ដឹងដែរមកជើងខ្ញុំដើរទៅអាជើងម៉ាយើងហ្នឹងដើរហ្នឹងចាចាជើង6ហ្នឹងថាជើង6ចាកប់កប់កប់ដើរដើររួយទេចាចាដល់ពេលខ្ញុំអស់ចិត្តខ្ញុំលៀបជំងឺប្រហែលជា3ថ្ងៃខ្ញុំដឹងធូរអូធូរខ្ញុំថាអូអញ្ចឹងគាត់បោកអូខេអញ្ចឹងធូរចាខ្ញុំធូរអញ្ចឹងខ្ញុំគិតទៅហត់តតអស់អស់ទៅកូនខ្ញុំប្រាប់ថាឲ្យទិញនឹងមានលក់ដែរមិនទៅពេញទេចាចាខ្ញុំក៏ទិញទិញមកខ្លងមករៀបទៀតហត់ទៅវាធូរទៅធូរទៅអញ្ចឹងណាចាចាចាហើយដល់ធូរទៅដល់ជំងឺទឹកនោមផ្អែមខ្ញុំវាធ្វើទុកទឹកនោមផ្អែមទៀតដល់ពេលទឹកនោមផ្អែមហ្នឹងវាធ្វើទុកខ្ញុំខ្លាំងមែនតើខ្ញុំទៅមើលឈាមទៅគេថាកលៀនខ្ញុំ300ហ្នឹងតោះថាលៀងឈាមអូតោះតាលៀងឈាមចាបាទគាត់នៅកំពង់ចាមនិយាយចឹងគ្រូប៉ែណាចាលៀងឈាមឲ្យខ្ញុំហ្នឹងទៅព្រាមសរសៃហ្នឹង150ដុល្លារដើម្បីលៀងឈាមចាដល់ពេលអញ្ចឹងទៅខ្ញុំក៏អើយបាក់ចិត្តហ្នឹងយំដឹងធ្វើម៉េចទេអរិយខ្ញុំក៏ភ័យដែរភ័យហ្នឹងគាត់ថាឥឡូវទៅសរិនណាអញ្ចឹងណាអូចានាំនេះទៅសរិនទៅសរិនមកវិញខ្វិនកន្លះខែមួយខែទៅទៀតមកវិញខ្វិនកន្លះខែទៅ4ដងខ្វិនរហូតអូទៅសរិនដែរប៉ុន្តែទៅមកវិញគឺដាក់ទៅរួយទទួលលទ្ធផលគឺអត់មានលើដើមលើដើមចាចាដល់រួយទៅប៉ាវាថាឲ្យឈប់ឈប់ទៅឈប់ទៅក៏ឈប់ទៅគាត់ធៀបជួខ្ញុំទៅណាចាចាឈប់ទៅដល់ឈប់ទៅខ្ញុំទៅខ្ញុំជាផងទិញនឹងហត់ទៀតណាខ្ញុំហត់ទៀតណាចាដល់ពេលហត់អញ្ចឹងទៅរួយទៅខ្ញុំនឹកឃើញថាអូអកើតទេខ្ញុំអត់ស្រួលទេក្នុងខ្លួនខ្ញុំកាន់តែខ្លាំងឡើងខ្លាំងឡើងអញ្ចឹងណាចាវាអត់តាន់នេះទេវាអត់តាន់សួមអាឆ្នាំខ្ញុំលៀបណាគាត់ថាវាអន់ឈឺជើងចាអន់ឈឺប៉ុន្តែអាក្នុងខ្លួនខ្ញុំហ្នឹងវាអត់តាន់ទេអត់តាន់ធូរទេខ្ញុំក៏ទៅពេញទៀតចាទៅពេញទៀត
តែបិញតនេះពេទ្យនឹងដាក់ក្រោមអស់អត់ដាក់ឈាមមក4ក្លោបអស់ឈាមលិញដល់ពេលប្តីខ្ញុំភ័យពេកក៏យកទៅពេទ្យយកទៅអីហ្នឹងទៅខ្ញុំក៏មកវិញជាណាគ្រូហ៎មកវិញធ្វើការធម្មតាឯងធម្មតាម្ដង5-6ខែខ្ញុំធ្វើទុកទៀតណា6ខែខ្ញុំធ្វើទុកទៀតធ្វើទុកនៅទៅពេញថាទៀតទៅពេញដេកពេទ្យហ្នឹងតែជួបគ្រូពេទ្យគ្រូពេទ្យទៅទៅទៅបែបហ្នឹងណាចាចាគឺតឡងខ្ញុំគឺប្រាប់ថាគាត់ហ្នឹងប្រកែក៏មកស្រុកប្រាំងខ្ញុំទៅជួបគាត់ទៅជួបគាត់គាត់មើលឲ្យមើលយូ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 ទៅមើលទៅរៀងទៀងក្រមណាទឹកនោមផ្អែមហ្នឹងណាចាប៉ុន្តែអាជើងអីហ្នឹងខ្ញុំលៀបអាហ្នឹងបាត់អស់ហើយចាខ្ញុំដើរបានខ្ញុំដើររហូតដល់ក្រោយសាក្រោយមុនខ្ញុំដើរដល់ទួយទេចាខ្ញុំដើរទៅសាគឺខ្ញុំមកវិញខ្ញុំគិតមិនទៅទុកមកហើយចាអញ្ចឹងណាដល់ពេលអញ្ចឹងខ្ញុំហងទេអស់ទៀតណាអញលៀបអស់ទៀតទីទៀតខ្ញុំទិញទៀតអស់3ខ្លងបាទទីងទៀតទៅកូនខ្ញុំប្រាប់ថាម៉ាក់អើយនៅកន្លែងយើងក៏មានដែរអញ្ចឹងហ៎អញ្ចឹងខ្ញុំទៅតាក់តងទីងហ្នឹងតោះឥឡូវខ្ញុំប្រើអស់2 10ខ្លងហើយចាអស់2ហើយឈាមក្រពើក្រហមខ្ញុំគឺចុះរហូតដល់វៀតណាមទៀតគេថាហៅមើលអត់ឃើញហ្នឹងដឹងមកវាដឹងវាហូរតាមណាឯងគេសុំកាពះសុំពវៀនខ្ញុំមើលសពអស់ហើយដល់រួចអញ្ចឹងទៅយូនគេថាអឺបាទបងអ៊ំឯងតបថាបញ្ចូលនៃលៀងឈាមបាទអ៊ំឯងបាទខ្ញុំហ៊ានធ្វើកាពះហ្នឹងណាព្រោះប្រើតាមសដំនេះប្រើឆៅហ្មងចាអូខ្ញុំឈឺខ្ញុំវ៉ាខ្ញុំមកផ្ទះវិញមកផ្ទះវិញជួបកាពេតខ្ញុំថាខ្ញុំទៅវៀតណាមគេមួយហ្នឹងណាអាហ្នឹងយើងមិនបាច់និយាយទេជើងខ្ញុំហិតហ្នឹងវាជីអស់ហើយវាដើរបានស្រួលហើយលាបគ្រីមទៅជើងនេះដល់បានស្រួលអស់បានជាដើរបានអត់មានណាគ្រាមមានណាអីទេខ្ញុំស្រួលខ្ញុំក៏ប្រវាក្នុងខ្លួនចានៅប្រវាក្នុងចាដល់ពេលក្របឈាមក្រហមអស់ហើយនេះហ្នឹងទៅបញ្ចូលឈាមម្ដងទៀតអស់3កន្លោទៀតអស់3កន្លោទៀតដល់ពេលហ្នឹងទៅខ្ញុំក៏មើលតាម Facebook ហ្នឹងគេថាឲ្យលាបឈូខ្នងប្រជ្រះឡើងលើចាចាតាំងពីនំមកឈាមខ្ញុំឡើងរហូតស្បខ្ញុំក្រហមអូតាំងពីលាបតាមពីចឹងកងខ្នងហើយចាបានគ្រាប់ឈាមអមឡើងឡើងរហូតតតឡើងហ្នឹងចាឥឡូវខ្ញុំស្រួលខ្លួនមែនតើហើយគ្រូពេទ្យគាត់ទៅមើលម្ដងគាត់ថាអឺគ្រាប់ឈាមអមល្អអត់អីទេខ្ញុំសប្បាយចិត្តណាមិនបានអីឲ្យខ្ញុំហើយចោះឲ្យតែអមឈាមចាចាអញ្ចឹងខលមកទៀតដល់ខែខ្ញុំទៅយកតាមទៀតគ្រាប់ឈាមខ្ញុំឡើងទៀតទៀតឡើងទៀតគាត់ថាអូឡើង89ហើយ89ល្អខ្ញុំសុវ័យគាត់សុវ័យគាត់សោកគាត់មើលឃើញល្អទាំងអស់ខ្ញុំពួនខ្ញុំចាដល់ពេលអញ្ចឹងខ្ញុំវឹងហិតទៀតមកខ្លងខ្ញុំប្រើបានតែ3ថ្ងៃឯងអូមកខ្លងអង្គប្រើតែ3ថ្ងៃតែ3ថ្ងៃឯងខ្ញុំលៀបតាំងពីស្អីស្អីខ្ញុំតាំងពីអាដុសដុំអាដុំខ្លាញ់ខ្ញុំក្រោយនេះអានៅវាលីចង់អស់ហើយក្រំដែរក្រំថាបានពាក់កណ្ដាលអីណាចាចាបងខ្ញុំថាអឺក៏បាររបស់គេខ្ញុំព្យាយាមប្រើខ្ញុំឆ្លាញ់វាខ្ញុំថាអញ្ចឹងខ្ញុំត្រូវយកនឹងយកមកទុកទៀតណាចាក្រោយដល់ពេលអញ្ចឹងទៅខ្ញុំលៀបមក3ថ្ងៃអស់ខ្ញុំទិញទៀតខ្ញុំចេះហាយហើយយកមកទៀតចាចាទៀតយកមកទៀតលៀបហើយទៀតទៅធូរម្ដងតិចណាទៀតធូរដល់ពេលខែមុនហ្នឹងចាខ្ញុំលៀបយន្តទៅពេទ្យបាយមួយថ្ងៃមុនហ្នឹងវាឡើង93អូគាត់ឈាមអមឡើង93 93ចាវិចិត្របាវានឹងលៀបខ្នងឲ្យខ្ញុំលៀបនឹងកើតណារួចដៃឈឺទៀតគាត់លៀបឲ្យក្រោយខ្នងចឹងដែរ
ឡើងអស់93អូឥឡូវថាទៅបញ្ហាម្អងគឺមានបញ្ហាខ្សោយកលៀនហើយកលៀនខ្វះក្របឈាមហ្នឹងទៅបញ្ចូលក្របឈាមចាហើយកលៀនហ្នឹងគឺវាមាននៅដដែលធម្មតាដដែលអត់មានដើមអត់មានចោលប៉ុន្តែសាននេះដោយសារគាត់ឲ្យខ្ញុំលើកឆ្នាំទឹកនោមគាត់ថារៀងឡើងតិចប៉ុន្តែឲ្យខ្ញុំហ្នឹងបត់ថយឆ្នាំទឹកនោមយកមកឈុំបានគូពេទ្យគេនេះគឺគេគ្រាន់បានដែរណាប៉ុន្តែខ្ញុំគូផ្សំជាមួយឆ្នាំវិញផ្សេងហ្នឹងគឺខ្ញុំស្រួលខ្ញុំស្រួលខ្លួនមានកម្លាំងហ្មងតែខ្ញុំឡើងក្រហមក៏មុនវាស្លេកដល់សស្គូហ្មងណាមើលយល់ទេចាពីមុនពីមុនមកតើគាត់ឈាមអំប្រហែលដែរពីមុនមកគាត់ឈាមមុនដំបូងគេដែលខ្ញុំខ្វះតែ20ជាងឯងខ្ញុំដេកពេលហ្នឹងចាដល់ពេលរយឡើង40ជាង40ជាងសុទ្ធចុះទៅវិញទៀតទៅចុះវិញឡើងម្ដងឡើង6ជាង6ជាងសុទ្ធចុះទៅវិញទៀតឡើងចុះឡើងឡើងចុះឡើងចុះឡើងចុះពេលគេរចង់ងាប់ឯងនៅពេញគេរអស់ហើយចាឡាបោមកឲ្យមឹងពងចាមផងពេញផងចាខ្ញុំមើលរអត់ឃើញមិនដឹងជាមូលហេតុចេញតាមណាចាតែតាំងពីបានប្រើជាមួយគ្រីមផមិកស្រីហើយគ្រាប់ឈាមម្អំគឺមានឡើងម្ដងតិចដល់ចាឡើងម្ដងតិចចង់ស្មើដើមហើយឥឡូវវាណក់មកវា120ចាចាឥឡូវវានៅសល់ថា93វានៅតិចទៀតម្ដងដល់ហើយចាហើយបានគូប៉ែថាអូយល្អមែនតើក៏សុវ័យចិត្តប៉ុន្តែក៏អត់ដឹងខ្ញុំលៀបអាហ្នឹងឯងអត់ដឹងខ្ញុំលៀបជើងឯងចាហើយជើងខ្ញុំដើរត្រួយទេក្បាលជង្គង់ហ្នឹងឈឺយារមណាហ្មងចាប៉ុន្តែឥឡូវហ្នឹងបានដើររួចអីធម្មតាវិញចាដើររួចប៉ុន្តែបើថ្ងៃណាខ្ញុំញ៉ាំសាច់ទៅយើងឡើងឈឺឈឺបើខ្ញុំញ៉ាំត្រីជាប់គ្នាបីថ្ងៃអត់អីសោះឥឡូវបានកាន់កន្ត្រក់អីឡើងឡើងខ្សែចាខ្ញុំមិនដឹងថាបើឡើងកាន់កន្ត្រក់ឡើងខ្សែហមុនដាក់មើលតាកូននេះឡើងខ្សែអីហងៃចាចាហើយដោះខ្សែទៅគេមានអ្នកនៅគេពីមុនខកខ្សែចាគេឃើញគេថាអូឥឡូវស្គមម៉ែហួយទៅដូចភើជាងមុនតែឈាមមិនខ្លាចហ្នឹងណាខ្ញុំថាខ្ញុំប្រើអាវិទ្យាផលហ្នឹងណាចាចាហើយបងប្អូនឥឡូវគេជឿគ្រប់គ្នាគេឲ្យខ្ញុំជួយទិញឲ្យគេគ្រប់គ្នាឃើញមកអ៊ំបានបានអីស្រួលបានបានអីស្រួលសាច់មានឈាមស្អាតជាងមុនចាគេជឿណាចាគេឃើញខ្ញុំដើរបានអីបានខ្ញុំស្រួលខ្លួនខ្ញុំមានកម្លាំងខ្ញុំញ៉ាំបានខ្ញុំដេករៀងស្រួលអីចឹងទៅចាចាស្រួលខ្លួនបានចាតែទៅជាប្រចាំហ្នឹងមកអ៊ំពីមុនមកប្រសាឆ្នាំអីខ្លះដែរមកអូច្រើនណាស់ឆ្នាំច្រើនមែនតើມັນទឹកនោមផ្អែមផងតាមកលៀនផងចាគាត់ឈាមអំពូ30ដុល្លារណាំទឹកនោមអាឆ្នាំកលៀនហ្នឹងមកគាត់10000ជាង15000មកគាត់ចាមកនៅឆ្នាំទឹកនោមផ្អែមទៅដកដៅម្ដងគឺ4500 300 200 500មកអ៊ំទៅប្រចាំរាល់ខែចាជួនកាលខ្ញុំទៅរកកបាក់ខែខ្ញុំទៅម្ដងអស់290 300អញ្ចឹងណាហើយទៅមកដល់ផ្ទះឆ្នាំកាពះរីហងម្នាក់ឯង1000ដុល្លាររត់មុខចាចាដល់ពេលខ្ញុំប្រើនេះទៅវារៀងក្រាន់ទៅ30ទៅគឺមុខម៉ាំកាត់បន្ថយឆ្នាំចាំអីតាវិញទៅដើរទៅទិញឲ្យវាដើរទៅទិញឲ្យចាទៅទៅម៉ោងដូចមានបញ្ហាក្រពះពោះវៀនដែរម៉ោងក្រពះពោះវៀនយូរអូតាំងពីកណ្ដាលកូនខ្ញុំវិស័យហ្នឹងធំហ្នឹងចាវាចង់40ឆ្នាំហើយតែលាបគ្រីមផមិកស្រីឥឡូវមិនដែរវារៀងធូរដែរថ្ងៃណាយើងញ៉ាំអីគេថាក
ខុសបន្តិចទៅវាអាចទឹកຕົកដែរចាប៉ុន្តែយើងលាបទៅវាអាចបាត់ដែរចាចាអញ្ចឹងណាបានធូរស្បាយទៅតាមហ្នឹងចាធូរស្បាយច្រើនបើខ្ញុំថាខ្ញុំជាយាមប្រើរហូតហើយព្រឹងស្រីហ្នឹងចាឥឡូវសម្បីតែថាគ្រាប់ឈាមថាទៅថាទៅជួបមកអង្គវិមុតហ្នឹងឃើញវារុំជើងអីអាសាហើមអូហើមថាជាប់ហើមរហូតវាមិនបានចេញមកឃើញឆ្អឹងអញ្ចឹងនេះណាចាហើមធ្ងន់ធ្ងន់ធ្ងន់រហូតអីថាទៅសាច់ឈាមអីកាលមុនស្លេកហ្មងខ្វះគ្រាប់ឈាមតែឥឡូវហ្នឹងបានប្រើផលិតផលទៅបានគ្រាប់ឈាមឡើងឡើងវិញរហូតទៅឥឡូវមានដៃដៃក្រហមអស់ហើយនេះក្រហមមានសាច់មានឈាមវិញខ្ញុំឲ្យគ្រូពេទ្យទៅដល់គាត់ចាប់ដៃខ្ញុំមើលគាត់ថាអូឈាមហ្នឹងច្រើនណាចាថាអញ្ចឹងណាចាបានសុវត្ថិភាពក៏ណាអើយសុវត្ថិភាពបានយើងជាបានយើងធូរវិញណាចាចាតែម្ដងម្ដងយើងតែតាមគួយក៏តស៊ូទៅដែរក៏គាត់ទៅចាតែពេលឥឡូវនេះក្រែងពុំមីក3ចាជួយហើយខ្ញុំមិនដល់ប្រើខ្ញុំស៊ូក៏ដែរហ្នឹងណាចារៀបជើងខ្ញុំដើរធួយយកថារៀបចុះអត់អីទេកុំឲ្យទៅយើងលេបចាចាខ្ញុំលេបហើយកូនខ្ញុំមិនទិញឆ្នាំស្អីណាសង្កពួរណាយមឲ្យលៀបនឹងចង់ងាប់ខ្ញុំទៅទុកធ្វើទុកចង់ងាប់ឈឺទុកប្រែចាចាដាក់ចូលដល់ពីឃ្លានរហូតតងនេះឃ្លានទៀតចេះឆ្អែតចាចាអញ្ចឹងមកអ៊ំមានអីផ្ដាំផ្ញើជាចុងក្រោយដល់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺដូចអ៊ំណាថាទៅមកអ៊ំមានបញ្ហាជំងឺលើសឈាមលើសឈាមទឹកនោមផ្អែមចាអាស៊ីតចាដុំគីចាចាហើយនឹងអង្គខ្លាញ់រុំថ្មើមគ្រូអឹកគ្រូក្នុងប្រមាត់គ្រូក្នុងប្រមាត់ដែរកាពែពវៀនវៀនខ្សោយកលៀនខ្សោយកលៀនចាអានៅកលៀនវាស្រួលវាអត់ស្អីអីហ្មងនេះវាទៅទុកហ្មងហើយនឹងខ្វះក្របឈាមខ្វះក្របឈាមក៏ហងចាចាប៉ុន្តែឥឡូវលោកម៉ោងបានសម្រាប់លោកស្រួលស្រួលអូយយើងមកធ្វើមហូបដល់ថ្នាក់ស្វាយពុកមិញណាងោកខ្លាំងងោកមកអីងុយដេកមកចាឥឡូវបានសម្រាប់លោកស្រួលចាអញ្ចឹងជាចុងក្រោយមកអ៊ំមានអីប្រាំផ្ញើដល់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺដូចមកអ៊ំណាចាចាអញ្ចឹងមកខ្ញុំថាបើមានបងប្អូនណាមានជំងឺដូចខ្ញុំឲ្យគេនាំទៅព្រើពេលមិនស្រីហ្នឹងឲ្យដូចខ្ញុំទៅអត់អីព្យាយាមប្រើកុំមកបោះបង់ចោលបើយើងព្យាយាមប្រើគឺអាញ់ជាបងខ្លួនខ្ញុំហើយបានខ្ញុំជឿហើយប្រដៃខ្ញុំមិនងាយជឿពីណាចាចាតោះតែឃើញខ្ញុំជឿហ្នឹងបានគាត់ជឿបាត់ដាសັບស្ាយជូនចាចាំមកឲ្យបងប្អូនមើលជួយណាជួយប្រើទៅទីយាមប្រើទៅទីយាមប្រើគឺនឹងទទួលលទ្ធផលចាដូចល្អហ្មងចាចាចាអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាខ្ញុំសូមសេចក្តីសុំជម្រាបសួរបងប្អូន